្រោះអីព្រះសង្ឃគឺជាកូនច្បងចឹងអត់ញោមព្រះសង្ឃគឺជាកូនច្បងបើសម័យពុទ្ធកាលព្រះសង្ឃនេះនៅជាមួយព្រះសម្មាសម្ពុទ្ធឯបរិស័ទឧបាសកឧបាសិកានៅផ្ទះគាត់ហើយព្រះសង្ឃហ្នឹងបលំឡើងកាន់បាតដើរបិណ្ឌតាមផ្ទះឧបាសកឧបាសិកាហ្នឹងយើងគិតសម័យដើមណាញាតិញោមតើសម័យដើមអញ្ចឹងទេបើយើងគិតសម័យយើងនេះអស់ពីព្រះសម្មាសម្ពុទ្ធបរមគ្រូទៅព្រះសង្ឃគឺជាកូនច្បងដែលអាចដឹកនាំពុទ្ធបរិស័ទឲ្យរកផ្លូវណាដែលត្រូវផ្លូវណាដែលប្រសើរផ្លូវណាដែលល្អកុំឲ្យរត់ខុសព្រះវិន័យដែលព្រះដ៏មានវិភាកព្រះអង្គសម្ដែងនឹងទួលនីតិរបស់ព្រះសង្ឃជួយព្រះសាសនាអញ្ចឹងណាញាតិញោមហើយមួយចំណែកទៀតឧបាសកឧបាសិកាអញ្ចឹងដែរបើមានតែព្រះសង្ឃឯញាតិញោមអត់មានទេញាតិញោមមិនជួយទេអរិយក៏ពុទ្ធសាសនាទៅមុខអត់រួចដែរឧបាសកឧបាសិកាដែលព្រះសម្មាសម្ពុទ្ធព្រះអង្គលោកដាក់នាមឲ្យថាជាឧបាសកជាឧបាសិកាគឺបានន័យថាអ្នកដែលនៅគៀកជាងគេគៀកឲ្យចិត្តជាងទាយកនិងទាយិកានៅក្នុងនាមឧបាសកឧបាសិកាណាញាតិញោមនៅចិត្តជាងទាយកទាយិកាភិក្ខុសាមណេរនៅបង្កើយនឹងព្រះរតនត្រ័យជាងឧបាសកឧបាសិកាបន្ទាប់មកគឺឧបាសកឧបាសិកាបន្ទាប់មកក្រោយទៀតគឺទាយកទាយិកាអ្នកទាំងអស់គ្នានឹងឯងញាតិញោមជួយសាសនាយើងដឹងខ្លួនឯងជួយសាសនានៅដឹងនៅដឹងហើយណាដឹងមិនក៏មិនញុំតិចទៅដឹងហើយបើដឹងហើយញាតិញោមណាចឹងទេបើសិនជាយើងក្នុងនាមយើងឧបាសកឧបាសិកាមិនបានជួយព្រះពុទ្ធសាសនាទេនោះសាសនារបស់ព្រះអង្គទាំងភិក្ខុក្តីទាំងសាមណេរក្តីទាំងឧបាសកក្តីទាំងឧបាសិកាក្តីព្រះពុទ្ធសាសនាដើរទៅមុខអត់រួចទេណាញាតិញោមយើងកុំថាសម័យយើងឥឡូវព្រះពុទ្ធសាសនារីកចម្រើនគ្មានទេញាតិញោមមានតែធ្លាក់ចុះដឹងខ្លួនឯងណាឃើញមនុស្សច្រើនកាន់ពុទ្ធសាសនានឹងថារីកចម្រើនអត់ទេណាញាតិញោមគឺចាញ់ពីមុនឆ្ងាយណាហេតុអីកាលសម័យញាតិញោមនៅកន្លោះកំមុំសាសនាមានតែពុទ្ធសាសនាមួយទេមែនមែនញាតិញោមយើងអត់ដែលឮសាសនាដទៃទេកូនចៅកើតមកភ្លាមចេះនិយាយភ្លាមចេះឮភ្លាមចេះដើរលេងភ្លាមស្គាល់ពាក្យថាព្រះពុទ្ធសាសនាហើយស្រេចស្គាល់ពាក្យថាអវាទរបស់ព្រះអង្គស្គាល់ពាក្យថាព្រះសង្ឃស្គាល់ពាក្យថាវត្តអារាមស្រេចជានិច្ចតែយើងឥឡូវហ្នឹងអ្នកដែលអញ្ជើញមកហ្នឹងណាច្រើនតែធ្វើតាមទម្លាប់ភាកច្រើនមែអាត្មាថាទាំងអស់ឯងកុំបានចិត្តធ្វើតាមទម្លាប់ហើយដូចបាទអាត្មាថាធ្វើតាមទម្លាប់អញ្ចឹងបើអូធ្វើមកហើយម៉ែធ្វើមកហើយបើមិនធ្វើដូចយីពេគេញ៉ាច្រើននិយាយអញ្ចឹងមែនអត់ញាតិញោមហ្នឹងហើយអាភាកច្រើនទៀតឃើញច្រើនអញ្ចឹងថាអ្នកកាន់ពុទ្ធសាសនាសន្ធឹកសន្ធំអស្ចារឬក៏គ្រប់ត្រនឹងពេញទំហឹងអត់ទេខ្លះគាត់មកច្រើនមែន
អែពាក្យថាព្រះពុទ្ធសាសនាមិនបានយល់ក៏មានដែរមែនមែនញាតិញោមសួរមើលព្រះពុទ្ធសាសនាប្រែថាម៉េចសួរញាតិញោមមើលឆ្លើយរួចទេញោមមើលមើលញាតិញោមព្រះពុទ្ធសាសនាហ្នឹងបានន័យជាភាសាខ្មែរឲ្យស្រួលស្ដាប់ណាស់បានន័យថាម៉េចអើពុទ្ធៈមួយបាត់សាសនាមួយបាត់នេះបានន័យថាម៉េចពុទ្ធសាសនាហ្នឹងណាញាតិញោមហើយបើប៉ុណ្ណឹងដឹងយើងហ្នឹងដឹងតែអន់ហើយហើយមែនថាញាតិញោមអន់ទេថាអ្នកអត់ចេះអន់បើហើយអ្នកណាអត់ចេះអ្នកនឹងមានខ្លួនហើយត្រូវអត់អាហ្នឹងហើយយើងដឹងថាក្រាន់តែមានបរិមាណនៃមនុស្សប៉ុណ្ណោះឯត្រង់ដែលថាគុណភាពវាអត់មានណាញាតិញោមស្ដាប់បានទេតិចថាម៉ាំងម៉ាំងថាស្ដីឲ្យទៅទេតែអញ្ចឹងលោកហ្នឹងតើចឹងបានន័យថាមានតែបរិមាណទេឯគុណភាពអត់មានទេការធ្វើងារធ្វើការសពគ្រប់ញាតិញោមបើយកតែមនុស្សធ្វើឯអ្នកអត់ចេះពាក្យចាស់និយាយថាអ្នកចេះ10មិនស្មើនឹងអ្នកប្រសពតែមួយញាតិញោមដែលលឺអត់ដែលលឺអត់ហ្នឹងហើយចេះ10មិនស្មើអ្នកប្រសពមួយអ្នកកាន់ពុទ្ធសាសនាដ៏ច្រើនសន្ធឹកសន្ធាប់បើយើងអត់ចង់ស្ដាប់ធម៌ទេសនាយើងមិនចេះសមាធិអសិលយើងមិនចេះធ្វើទៀនអ្វីទៅដែលថាជាអ្នកដែលប្រសពនោះញាតិញោមមកណាញាតិញោមឃើញឥឡូវសាសនាច្រើនគេចូលមកហ៎គ្រប់ភូមិគ្រប់កន្លែងញាតិញោមនៅកន្លែងញោមដឹងទេបើកន្លែងអាត្មាធ្លាប់ដែលនិមន្តទៅទេទៅណាភូមិណាខ្លះក៏មានសាលាវិហារគេមួយចោលហ្នឹងទៅភូមិនេះមានមួយភូមិនោះមានមួយទៅណែសំខាន់ញាតិញោមចាស់ចាស់ហ្នឹងអ្នកពុទ្ធសាសនាស្មោះត្រង់ហ្នឹងស្មោះត្រង់អត់ស្មោះត្រង់ណែញាតិញោមចុះបើអស់ញាតិញោមទៅឥឡូវគិតអីម៉េចកូនតទៀតសាសនាដតីគេនាំកូនយើងទៀតណាញាតិញោមសាវតិតនាំកូនយើងទៅច្រៀងអស់ហើយឲ្យទៅរៀនភាសាបរទេសមិនអស់លុយគេធ្វើឲ្យយើងរៀនអត់អស់លុយហើយគេឲ្យយើងរៀនចេះហើយថ្ងៃសាវតិតឲ្យយើងរៀនច្រៀងបទសរសើរព្រះហើយយើងដែរចេះច្រៀងបទសរសើរព្រះអត់បានអីចេះបទលើកតុងសាសនាមិនចេះផងមែនមែនញាតិញោមចឹងអត់ហើយកាន់ពុទ្ធសាសនាប្រហែលឆ្នាំហើយកាន់តាំងវាតូចមកឥឡូវចិត្តខ្លះ6ខ្លះ7ខ្លះ5តែសួរថាសមតុងជ័យចេះអត់ចង់សូតទេតែសូតព្រោះទីឥឡូវហ្នឹងហើយដែលលើបាត់ហ្នឹងអត់ហ្នឹងហើយចាត្រង់នេះជាតិយើងអ្នកកាន់សាសនាដែលលើអត់អាស្មាសូតទៅច្រៀងឡើងសូតថាចេះអត់នឹងចាចេះចាប់អត់ចាអត់ចាប់ទេអញ្ចឹងយើងចាញ់ក្មេងៗញាតិញោមឥឡូវថាទាំងអស់គ្នានឹងមានញាតិញោមខ្លះគាត់ចេះចាប់អាត្មាជឿតែញោមភាកច្រើនចេះអត់ចាប់ដែរមែនមែនញាតិញោមណងហើយណងហើយបញ្ជាក់ថាគេកំពុងតែនាំកូនចៅញាតិញោមទៅច្រៀងព្រះសរសើរព្រះគេចេះច្រៀងឯងហើយយើងនេះជាតិយើងតែកាន់សាសនាមានភ្លេងជាមួយអត់អត់មានបានចង់ច្រៀងហ្នឹងតែគេច្រៀងសរសើរព្រះគេក៏មានភ្លេងជាមួយណាស់ញាតិញោមណាណាស់ញោមណាក៏មិនណាស់ឯងចុះគេណាស់ហើយហ្នឹងហ្នឹងហើយណាស់ញាតិញោមគុណតម្លៃរបស់អ្នកកាន់ពុទ្ធសាសនាមិនមែនតែចាស់
គឺក្មេងៗអាចកាន់បានញាតិញោមហើយសប្បាយចិត្តទៀតណាញាតិញោមសិនអ្នកកាន់ពុទ្ធសាសនាហ្នឹងហ៎បងប្អូនគ្នាហ្នឹងណាញាតិញោមណាច្រើនណាអនុថែយើងដូចគេមើលកំ្លែងឯងយើងអនុថែចិត្តអ្នកកាន់ពុទ្ធសាសនាណាស្មោះត្រង់ហ៎អត់វាចទេអត់កោកទេសត្រង់ហ៎ណាហ្នឹងហើយត្រង់ឥឡូវនេះអាត្មាលើកអំពីគុណសម្បត្តិរបស់ឧបាសកឧបាសិកា10យ៉ាងមកបុឆាវិស័យជនីណាញាតិញោមចាំមើលឧបាសកឧបាសិកានិងគុណសម្បត្តិឧបាសកឧបាសិកានោះតើមានអីខ្លះធ្វើយ៉ាងម៉េចបាននៅគុណសម្បត្តិឥឡូវញាតិញោមចាំស្ដាប់ទី1ព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ត្រាស់សម្ដែងថាសង្ឃេអ្នកសត្ថឹងសម្មាអ្នកសុខទុក្ខោហោអន្តេឧបាសករួមសុខទុក្ខជាមួយនឹងភិក្ខុសង្ឃឧបាសកឧបាសិកាណារួមសុខទុក្ខជាមួយភិក្ខុសង្ឃគុណសម្បត្តិមួយណាញាតិញោមទី2កាយិកៈវាចៈសិក្ខាញ្ចៈសរៈខេតាំងហោអន្តេឧបាសកឧបាសិកាមានកាយកម្មវចីកម្មរក្សាដោយប្រប្រិយល្អទី2ណាញាតិញោមទី3ធម្មោអធិបតីយោហោអន្តេឧបាសកឧបាសិកាមានធម៌ជាធំទី4យៈថាថាមេនៈសង្វិភាកៈរៈតោវៈហោអន្តេឧបាសកឧបាសិកាត្រេកអរក្នុងការបរិច្ចាគទានតាមសមគួរដល់ទ្រព្យរបស់ខ្លួននឹងចំណុចទី4ចំណុចទី5ជីអ្នកសាសនាងជានិតញ្ចវាយមៈឧបាសកឧបាសិកាព្យាយាមដើម្បីឲ្យដឹងច្បាស់នៅសាសនារបស់ព្រះជនស្រីហើយចាំស្ដាប់ណាចាំចាំមើល10យ៉ាងហ្នឹងវាប្រយោជន៍អីខ្លះសម្រាប់អ្នកកាន់សាសនាថ្ងៃហ្នឹងទេពីសាសនានឹងឯងណាញាតិញោមណាទី6សមាទិដ្ឋិកោវៈហោអន្តេឧបាសកជាអ្នកមានសមាទិដ្ឋិទាំងឧបាសកទាំងឧបាសិកាទី7អបកតោកោតុហលមង្គលិកោវៈហោអន្តេឧបាសកឧបាសិកាប្រាសចាកមង្គលភ្ញាក់ផ្អើលទី8ជីវិតហេតុបេអញ្ញងសត្ថរាងអ្នកឧទិសតិឧបាសកឧបាសិកាទោះបីជាមានហេតុដល់វិនិច្ឆ័យដល់ជីវិតយ៉ាងណាក៏យកគ្រូគឺបរតនត្រៃជាទីពឹងជាទីរលឹកទី9សមគ្គីរាមោវៈហោអន្តេត្រេកអរនៅក្នុងធម៌សាមគ្គីទី10សាសនេចរតិប្រព្រឹត្តនៅក្នុងព្រះសាសនាជានិច្ចនិរន្តរ៍ណាញាតិញោម10យ៉ាងចាំស្ដាប់សិនណា10យ៉ាងហ្នឹងអាត្មាសួរអនុថែបុច្ឆាវិស័យជនីម្ដងមកគូម្ដងមកគូម្ដងមកគូណាញាតិញោមមកគូហ្នឹងម្ដង2តើដឹងនៅមកគូដឹងនៅមកគូមានប៉ុន្មានចាំមកតបមានប៉ុន្មានចាំ4មានប៉ុន្មាន4មានមកតបហ្នឹងហើយមកតបមាន4មានមកតប4មាន8ទៀតអ្នកខ្លះហ្នឹងហើយអនុថែដល់ចម្រើនអើយអនុថែនេះពនាមផិនវុទ្ធីណាញាតិញោមស្អាតរបស់លោកណាញាតិញោមមើលឬតតាមប៉ុស្តិ៍វុទ្ធុអាត្មាបានមកឲ្យញាតិញោមឃើញម្ដងញោមចង់ឃើញទៀតទេសំខាន់ឃើញអនុថែមិនទាន់ឃើញណាញាតិញោមដែលញាតិញោមចំណាំឮតែលោកទេសនាទៅលោកច្រើនតែថាឲ្យអាត្មាញយញយថ្ងៃនេះមិនហ៊ានថាទេញាតិញោមព្រោះអីបានមិនហ៊ានថាព្រោះថ្ងៃនេះនៅក្រែទីបជាងអាត្មា
តែថាកូនណាហើយកោពុកមាត់ស្អាតទៀតថ្ងៃហ្នឹងមិនហ៊ានຕົកពុកមាត់ទេញាតិខ្ញុំណាតាំងអនុថែដ៏មានអាយុខ្ញុំប្រកាសណានៅរតនានៅព្រះធរគុណសម្បត្តិរបស់អបាសអបាសិកាទាំង10ចង់ឲ្យអនុថែបជាក្នុងចំណុចទី1គឺសង្កហេណៈសទ្ធិសមាណៈសុខតុខាសុខតុខោហន្តេឧបាសកឧបាសិការួមសុខទុក្ខជាមួយភិក្ខុសង្ឃចំណុចទី2គឺកាយិកៈវាចៈសិក្ខញ្ចៈសរៈខេតាំងហន្តេឧបាសកឧបាសិកាមានកាយកម្មវចីកម្មល្អប្រពៃអញ្ចឹងទេចំណុចទាំងពីរនេះរតនីអនុថែបជាក្នុងចំណុចទី1និងទី2តើរួមសពទុកយ៉ាងម៉េចតើមានកាយប្រប្រៃយ៉ាងម៉េចល្អយ៉ាងណាសេចក្តីយ៉ាងណាយ៉ាងណាសូមអនុថែវិស័យជនីប្រកេនប្រគំចាស់គ្រប់ព្រះអង្គចែកជូនញាតិញោមទាំងអស់បានស្ដាប់ផងសូមនិមន្តសូមអនុមោទនីនមោតស្សៈភគ្គវតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភគ្គវតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភគ្គវតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតរតនតយស្សៈវន្តិមិខ្ញុំព្រះករុណាម្ចាស់សូមនមស្ការចំពោះព្រះរតនត្រៃទាំងឡាយ3គឺពុទ្ធរតន1ធម្មរតន1និងសង្ឃរតន1ដោយសេចក្តីគោរពសង្ខេបបែបខ្លីតែប៉ុណ្ណេះនៅសំធ្វើសេចក្តីគោរពរាប់អានចំពោះប្រគំចាស់ព្រះមហាថែព្រះអនុថែគ្រប់ព្រះអង្គដែលព្រះអង្គមានព្រះវត្តមាននាវេលាឱកាសនេះដោយសេចក្តីគោរពជ្រះថ្លាយ៉ាងក្រៃលែងនៅសំចម្រើនពរដល់ញាតិញោមពុទ្ធបរិស័ទប្រុសស្រីទាំងអស់ដែលញាតិញោមកំពុងតែរៀបរយអរិយាបត្តិដើម្បីនឹងស្ដាប់ព្រះធម៌វិសេសទេសនាហើយព្រះមហាថែព្រះអង្គបានបញ្ជាក់ខាងដើមដើម្បីឲ្យយើងទាំងអស់គ្នាអ្នកកាន់ពុទ្ធសាសនាបានយល់ជ្រួតជ្រាបទាំងអស់គ្នាអំពីបញ្ហារឿងអាយុកាលនៃពុទ្ធសាសនាក្តីពីការអាប់អោននៃពុទ្ធសាសនាក្តីហើយថ្ងៃនេះព្រះមហាថែលោកថាអាត្មាក្រែទៀតជាងលោកអត់ហ៊ានទេអាត្មាលែងហ៊ានតាំងពីយូរហើយញាតិញោមណាហើយម្យ៉ាងទៀតរឿងកោពុកមាត់វាធម្មតាទេអាត្មាមិនហ៊ានຕົកទៀតឲ្យទៅຕົកលោកបង្អាប់ថាអាត្មានឹងស្វាទៅរហូតហ្នឹងមិនហ៊ានຕົកញាតិញោមណាហើយដល់កោអញ្ចឹងទៅរៀងក្មេងបន្តិចផងព្រះមហាថែមិនបង្អាប់ផងហើយអញ្ចឹងនៅក្នុងកម្មវិធីបុណ្យនាវេលាឱកាសនេះក៏ឃើញថាពុទ្ធបរិស័ទទាំងអស់ទាំងក្មេងទាំងចាស់បានស្ងាត់ស្ងៀមយ៉ាងល្អប្រពៃដើម្បីយើងក្រេបយកនៅឲ្យជារសនៃព្រះធម៌វិសេសទេសនាហើយម្យ៉ាងទៀតអាត្មាណក់មើលទៅក្រដាស់ខាងជើងថាម៉ោង9ដល់ភ្លឺមានធ្វើធម្មសាកាឆាធម្មសាកាឆាគឺការសន្ទនានៅព្រះធម៌ទៅវិញទៅមកបើមិនមែនឆ្លោះគ្នាដោយសារព្រះធម៌ទេណាញោមហើយគឺសន្ទនានៅព្រះធម៌ទៅវិញទៅមកញាតិញោមណាមានសំណួរមានការងឿងឆ្ងល់អ្វីមួយអាចសួរលោកអ្នកចេះអ្នកដឹងបានតែបញ្ញាញោមដែលលោកអ្នកចេះអ្នកដឹងលោកមិនអាចដឹងអស់មិនអាចបកស្រាយបានអាហ្នឹងក៏ធ្វើយ៉ាងម៉េចលើកទៅរកអ្នកណាជាអ្នកចេះដឹងមួយទៀតអញ្ចឹងក៏ឃើញថាកម្មវិធីបុណ្យថ្ងៃនេះគឺប្លែក
អាត្មាធ្លាប់តែឃើញប្រក្រាមបុណ្យគេផ្សេងផ្សេងគេដាក់ថាក្រោយអំពីព្រះអង្គសម្ដែងពធទេសនាហើយមានបាសរំកំសានទុលភ្លឺឯនេះមានទេញោមអត់ទេណាចឹងឡើយខ្លះទៅគេដាក់ថាមានភាពយន្តខ្នាតធំបញ្ចាំងជូនទស្សនាទុលភ្លឺមួយទៀតគេថាមានល្ខោនបាសាក់សម្ដែងជូនទស្សនាទុលភ្លឺចឹងទុលភ្លឺដែលអាត្មាបច្ចៈនេះបានបន់ដែរញោមបានទេអត់បានទេញោមបានតែមកល្អល្ងួយហ្នឹងណាក៏បានតែមកល្អល្ងួយបើមើលល្ខោនវិញបានតែមកយំហើមភ្នែកប៉ុនប៉ុនក៏ដែរតាមសាច់រឿងគេរងបាសបានតែមកហត់ណាហើយម្ចាស់ដើមបន់ក៏ចឹងជួលល្ខោនក៏ដែរជួលបាសក៏ដែរសូមញាតិញោមពុទ្ធបរិស័ទទាំងអស់រងចាំស្ដាប់ព្រះធម៌ជាបន្តសូមអនុមោទនីបានទេអត់បានទេញោមបានតែមកល្អល្ងួយហ្នឹងណាក៏បានតែមកល្អល្ងួយបើមើលល្ខោនវិញបានតែមកយំហើមភ្នែកប៉ុនប៉ុនក៏ដែរតាមសាច់រឿងគេរងបាសបានតែមកហត់ណាហើយម្ចាស់ដើមបន់ក៏ចឹងជួលលខោនក៏ដោយជួលបាសក៏ដោយជួលកុនក៏ដោយបានដែរបានត្រឹមតែមកអស់លុយតែត្រង់ថាអំណាចនៃបុណ្យកុសលដែលកើតឡើងពីការបាសការកុនលខោននេះគឺមិនមែនជាកុសលដល់យើងទេមិនចឹងញាតិញោមណាប៉ុន្តែថាអញ្ចឹងតិចលោថាអាត្មាហ្នឹងធ្វើឲ្យដាច់ជាហោគេទៅធ្វើឲ្យខូចជាហោឯងលោកឯងចេះចេះមែនទេធោះចេះតែទៅមិនទេយើងធ្វើអីក៏ធ្វើទៅណាប៉ុន្តែគាត់ចាំបញ្ជាក់តែយើងទាំងអស់គ្នាដាក់កម្មវិធីមកយប់ទល់ភ្លឺនេះគឺសំដែងពធធម្មសាកាយឆាអញ្ចឹងពុទ្ធសាសនាយើងក៏អាស្រ័យទៅលើពុទ្ធបរិស័ទទាំងអស់ចេះសាកសួរពធគ្នាចេះឆ្ងល់ពធចេះរៀនពធចេះបដិបត្តិធម៌នឹងឯងហើយព្រះមហាថេរបានផ្ដល់ឱកាសសម្រាប់ខ្ញុំបកណាអាត្មាភាពដើម្បីនឹងចូលរួមសំដែងបញ្ជាក់នៅសម្បត្តិគុណសម្បត្តិរបស់ឧបាសករបស់ឧបាសិកាទាំងឡាយ10យ៉ាងត្រង់ចំណុចទី1ទី2គឺព្រះអង្គផ្ដល់ឱកាសសម្រាប់ខ្ញុំបកណ្ណាធម៌ភាពឲ្យចូលរួមអធិប្បាយអញ្ចឹងដោយព្រះអង្គបញ្ជាក់ឲ្យថាឧបាសកឧបាសិកាគឺជាអ្នកខិតចូលចិត្តព្រះរតនត្រ័យឧបាសកឧបាសិកាគឺលោកយាយលោកតាណាដែលយកព្រះរតនត្រ័យជាទីពឹងទីរលឹកឬក៏បងប្រុសបងស្រីឯណាដែលយកព្រះរតនត្រ័យខិតចូលចិត្តព្រះរតនត្រ័យមកអំពីឧបបបបតអាសៈធាតនវបច្ច័យប្រែថាអ្នកខិតចូលចិត្តព្រះរតនត្រ័យបាត់វេកហៈបើសិនជាចំពោះបរោះលោកថារតនតយសៈឧបាសតៃតេជាឧបាសកោបរិសោបរោះណាដែលចូលចិត្តព្រះរតនត្រ័យបរោះនោះលោកឲ្យឈ្មោះហៅថាឧបាសកហើយបើសិនជាអ្នកនោះជាស្ត្រីខិតចូលចិត្តព្រះរតនត្រ័យដែរគឺលោកសំដែងថារតនតយសៈឧបាសតៃតេជាឧបាសិកាអដ្ឋីស្ត្រីឯណាដែលខិតចូលចិត្តព្រះរតនត្រ័យស្ត្រីនោះឲ្យឈ្មោះហៅថាឧបាសិកាអញ្ចឹងបុរសក៏ដោយស្ត្រីក៏ដោយដែលជាឧបាសកដែលជាឧបាសិកាមិនសង្កល់ថាតលតែអាយុ70 80 90បានហៅថាឧបាសកឧបាសិកានោះមែនទេញាតិញោមគឺចាស់ក៏ដោយក្មេងក៏ដោយអាយុ20ក៏ដោយអាយុ30ក៏ដោយអាយុ40ក៏ដោយអ្នកណាមានសេចក្តីជ្រះថ្លាបានថ្វាយខ្លួនចំពោះព្រះរតនត្រ័យជូននោះឯងគឺជាឧបាសកឧបាសិកាពិតប្រាកដនៅក្នុងពុទ្ធសាសនាអញ្ចឹងគុណសម្បត្តិ
ត្តិរបស់បាសោឧបាសិកាត្រង់ចំណុចទី1លោកសម្ដែងថាសង្ខេណៈសត្ថងសមានសុខទុក្ខហោតេគឺឧបាសកឧបាសិកាជាអ្នករួមសុខរួមទុក្ខជាមួយនឹងព្រះភិក្ខុសង្ឃអញ្ចឹងព្រះភិក្ខុសង្ឃនេះញាតិញោមគឺជារតនៈទី3រតនៈទី3គឺហៅថាសង្ឃរតនៈរតនៈក្នុងពុទ្ធសាសនាយើងមានប្រមាណយោមានប្រមាណ3ពុទ្ធរតនៈកៅគឺព្រះពុទ្ធធម្មរតនៈកៅគឺព្រះធម៌សង្ឃរតនៈកៅគឺព្រះសង្ឃអញ្ចឹងប្រសិនបើយើងជាអ្នកកាន់ពុទ្ធសាសនាយើងបានថ្វាយខ្លួនចំពោះព្រះរតនត្រ័យទាំងឡាយ3ហើយមិនមែនបានន័យថាទៅថ្វាយខ្លួនថ្ងៃហ្នឹងស្រាប់តែលែងចូលវត្តសោះនោះមិនមែនទេញាតិញោមយើងថ្វាយខ្លួនហើយគឺជាអ្នករួមសុខរួមទុក្ខជាមួយនឹងព្រះភិក្ខុសង្ឃភិក្ខុសង្ឃឈឺក៏យើងជាអ្នកមានសទ្ធាជ្រះថ្លាជាអ្នកមានតួនាទីក្នុងការជួយព្យាបាលក្នុងការជួយថែទាំជំងឺក្នុងការដឹងខុសដឹងត្រូវក្នុងការជួយចាត់ចែងនៅពេលដែលព្រះអង្គមានជំងឺហើយការរៀបចំកម្មវិធីក្នុងវត្តក៏ដូចគ្នាមិនធ្វើបុណ្យកឋិនមិនមែនធ្វើបុណ្យផ្កាមិនមែនធ្វើបុណ្យបច្ចុប្បន្នសីមាហើយញាតិញោមទាំងអស់គ្នាថ្វាយខ្លួនហើយស្រាប់តែស្ងាត់ឆឹងលែងចូលវត្តញាតិញោមហើយរួមសុខរួមទុក្ខឯងចឹងញាតិញោមប្រសិនបើព្រះភិក្ខុសង្ឃនៅក្នុងវត្តមានការខ្វះខាតអត្តខាត់ចង្ហាន់វ៉ាន់ចនយើងទាយកទាយិកាគឺជាអ្នកផ្ដល់នៅចង្ហាន់វ៉ាន់ចនដល់ព្រះសង្ឃដូចជាការធ្វើតកិណានុបទាននេះញាតិញោមការធ្វើបុណ្យកុសលផ្សេងៗបុណ្យចម្រើនបជនក្តីបុណ្យកតញ្ញូក្តីបុណ្យតកិណានុបទាននឹងក្តីបុណ្យអីផ្សេងៗទាំងអស់ទៅតាមភូមិស្រុកនានាគឺជាការរួមសុខរួមទុក្ខរបស់បរិស័ទជាមួយនឹងព្រះសង្ឃដោយហេតុអីត្រង់ចំណុចទី1គឺបញ្ជាក់អំពីសាមគ្គីធម៌ត្រង់ចំណុចទី2រៀលយើងរួមសុខរួមទុក្ខត្រង់ដែលយើងមានចង្ហាន់បណ្ណបាតប្រគេនព្រះសង្ឃផងយើងមានស្បង់ស្បៃត្រៃចីវរប្រគេនចំពោះព្រះសង្ឃផងយើងទាំងអស់គ្នាជាអ្នកមានសទ្ធាកសាងទីសេនាសនៈប្រគេនព្រះសង្ឃពេលព្រះសង្ឃត្រូវការភេសជ្ជៈពេលព្រះសង្ឃមានជំងឺត្រូវការថ្នាំកែរោគយើងជាឧបាសកយើងជាឧបាសិកាជាអ្នកចាត់ចែងនៅថ្នាំសកលប្រគេនព្រះអង្គមិនចឹងញាតិញោមណាអញ្ចឹងបានជានៅក្នុងពិធីបុណ្យយើងគឺមានបច្ច័យ4ដែលលោកហៅថាបច្ច័យ4ពីព្រោះភិក្ខុសង្ឃព្រះអង្គរស់នៅក្នុងវត្តអាស្រ័យបច្ច័យ4នឹងឯងញាតិញោមខ្វះបច្ច័យណាមួយអត់បានទេមិនចឹងញាតិញោមអញ្ចឹងយើងត្រូវចាត់ចែងបច្ច័យ4ហ្នឹងប្រគេនព្រះសង្ឃចៃវរៈបច្ច័យតើព្រះអង្គទៅធ្វើការរងចាក់យកប្រាក់ខែយកមកទិញស្បង់ចីវរប្រើឲ្យណាញាតិញោមណាមែនមែនលោកមានជ្រូកឯណាលក់ទិញស្បង់ចីវរដូចយើងទាំងអស់គ្នាណាយើងឧបាសកឧបាសិកាយើងអាចមានស្រូវមានកោអីលក់ទៅទិញខោទិញអាវយកមកប្រើប្រាស់ហើយចុះលោកហ៊ានលក់ដែរញាតិញោមបបឆ្នាំខ្លះពុតបរិស័ទធ្វើស្រូវអត់ស្រូវបានលោកឯនោះក៏ខ្សត់ហើយចឹងប្រសិនបើពុតបរិស័ទមានជីវភាពធូរធារមានសទ្ធាជ្រះថ្លាខ្លាំងព្រះសង្ឃនឹងក៏ធាត់ដែរញាតិញោមណាបើហើយញាតិញោមខ្លះនឹងធូរធារតែខ្លួនឯងទេប៉ុន្តែវត្តតាំងខ្មើតហើយចេះតែត្អូញលោកនឹងបួសសណុកអើយសណុកស្រួលលយស្រួលមិនដែលឃើញធ្វើអីសោះខែស្ទូងក៏មិនដែលឃើញស្ទូងខែច្រូតក៏គ្មានច្រូតគោក៏គ្មានមើលជ្រូកក៏គ្មានចាំនៅតែស្រួលសោះមិនក៏ស្គមមិនស្គមម៉ែមិនចាំញាតិញោមអីអីមិនស្គមបើ3ខែមិនទាន់ឃើញឧបាសកឧបាសិកានឹងទៅក្បែរផង
ហើយយើងអីមិនយកព្រះរតនត្រ័យជាទីពឹងទីរលឹកយកជាគ្រូអីសង្ឃាំងសរណាំងជាឆាមីនោះសូមដល់នៅព្រះសង្ឃជាទីពឹងទីរលឹកសូមដល់នៅព្រះអង្គជាគ្រូស្រាប់តែថ្វាយខ្លួនហើយ3ខែដែលអឺតគ្រូអលីងហ្នឹងហើយហើយលោកបញ្ញាតញោមអត់ទៅលោកមានស្រូវឯណាមានស្រែឯណាធ្វើមានកោឯណាមិនដល់ពេលឆាន់ហើយដាំបាយឆ្អិនហើយអត់មហូបយកសន្ទូចយកទៅស្ទូចត្រីស្រែឯណាមិនលីសំណាញ់យកទៅបង់នៅស្រែនឹងយកត្រីនោះយកមកធ្វើចង្ហាន់ឯណាកើតញាតញោមណ៎តើតាញាតញោមទាំងអស់គ្នានឹងសាមគ្គីគ្នាដែលយើងថាយើងជាឧបាសកឧបាសិកានឹងត្រូវដឹងសុខទុក្ខរបស់ព្រះសង្ឃនឹងទើបឈ្មោះហៅថាជាឧបាសកឧបាសិកាពិតប្រកបញាតញោមអ្នករួមសោកអ្នករួមទុក្ខជាមួយនឹងព្រះភិក្ខុសង្ឃនៅក្នុងព្រះពុទ្ធសាសនាអានឹងចំណុចទី1ចំណុចទី2កាយកវិចសិកញ្ចសរៈខេតាំងហោតេឧបាសកឧបាសិកានឹងឯងជាអ្នកប្រព្រឹត្តមានកាយកម្មនិងវចីកម្មរក្សាដោយប្រពៃកាយកម្មវចីកម្មរក្សាដោយប្រពៃយ៉ាងម៉េចជាមួយនឹងព្រះពុទ្ធសាសនាព្រះពុទ្ធសាសនាយើងញាតញោមមិនដែលអប់រំបរិស័ទដើម្បីឲ្យប្រព្រឹត្តអាក្រក់ដោយកាយដោយវាចានោះទេញាតិញោមគឺតែងតែអប់រំឲ្យប្រព្រឹត្តឲ្យល្អប្រពៃឲ្យសមជាអ្នកកាន់ព្រះពុទ្ធសាសនាយើងធ្លាប់តែជាអ្នកប្រព្រឹត្តអំពើបាបប្រកាន់ដោយវាចាក្តីដោយកាយក្តីពេលដែលយើងថ្វាយខ្លួនចំពោះព្រះរតនត្រ័យហើយយើងមិនអាចប្រព្រឹត្តអញ្ចឹងបានទៀតទេញាតិញោមហើយប្រសិនបើយើងជាអ្នកប្រព្រឹត្តអញ្ចឹងមែនមិនឈ្មោះថាជាឧបាសកមិនឈ្មោះថាឧបាសិកការក្នុងព្រះពុទ្ធសាសនាទេហើយការដែលយើងរក្សាឲ្យប្រពៃចំពោះព្រះសង្ឃរតនៈនឹងយ៉ាងម៉េចញាតញោមការដែលយើងប្រព្រឹត្តគឺត្រូវតែពោសរសើរអំពីគុណនៃព្រះសង្ឃរតនៈតាមផ្លូវវាចាញាតញោមទៅណាមកណាយើងនឹកគុណព្រះពុទ្ធទៅណាមកណាយើងនឹកគុណព្រះធម៌ទៅណាមកណាយើងនឹកគុណព្រះសង្ឃញាតញោមឲ្យបានជាប់ជានិច្ចប៉ុន្តែខ្លះមិនសូវបានជាប់ប្រមាណទេញាតញោមនឹកឃើញម្ដងពេលផ្ទះបាញ់អានឹងនឹកឃើញហើយផ្ទះបាញ់មហារិទ្ធព្រាកមកពុទ្ធោរើតពុទ្ធោទេញាតញោមពុទ្ធោរីពពុទ្ធអរហង្គព្រះអង្គឆាយចាក់សັບសត្រូវពូគឺកលាមិនមែនបានដូចពពុទ្ធឯណាហោតពីណឹងទៅជំនុំជុំគ្នាជួបគ្នាមួយដើរមកពីជើងមួយទៀតដើរមកពីត្បូងសួរគ្នាយាយឯងមកពីណាខ្ញុំមកពីវត្តអេវត្តតែម៉េចហើយខ្ញុំខានទៅ3ខែហើយមិនទៅវត្តអូយទៅទៅអីអ្នកអើយតែទៅទឹះតែភ្នែកហ្នឹងទឹះភ្នែកម៉េចតដល់ឡើងឃើញលោកនេនអត់ធ្វើអីសោះឃើញលោកនេនហ្នឹងដេញគ្នាឃើញលោកនេនបលែងគ្នាពេញតែវត្តហ្នឹងឯងហើយនឹងរក្សាដោយប្រពៃតាមផ្លូវកាយហ៎ញាតញោមមិនទេញាតញោមអានឹងរក្សាអាក្រក់ហើយដោយផ្លូវវាចាហើយផ្លូវវាចារបស់យើងដោយអាត្មាបច្ចៈអញ្ចឹងគឺពោលសរសើរអំពីគុណព្រះរតនត្រ័យមានសង្ឃរតនៈជាទីបញ្ចប់នឹងឯងហើយរក្សាផ្លូវកាយរក្សាផ្លូវកាយនេះគឺរក្សាឲ្យប្រពៃដោយត្រង់ថាយើងយកកាយរបស់យើងប្រព្រឹត្តធ្វើតែអំពើសុចរិត
ដូចញាតិញោមទាំងអស់គ្នាសមាទាននៃចសិលនឹងមានបាណាមានអតនីមានកាមេនឹងឯងគឺជាអ្នករក្សាកាយដោយប្រពៃជាមួយនឹងព្រះរតនត្រ័យព្រះរតនត្រ័យនឹងឲ្យយើងពឹងផ្អែកអញ្ចឹងញាតិញោមឲ្យយើងពឹងផ្អែកយើងធ្លាប់តែជាមនុស្សអាក្រក់ដោយកាយយើងមកជាមនុស្សល្អដោយកាយធ្លាប់តែជាមនុស្សអាក្រក់ដោយវាចាមកជាបុគ្គលមកជាមនុស្សដែលល្អទៅដោយវាចាញាតិញោមនឹងបានសំជាអ្នកគោរពពុទ្ធសាសនាយកព្រះរតនត្រ័យជាទីពឹងទីរលឹកឧបាសកឧបាសិកាពិតមែនញាតិញោមណាអនុមោទនាអញ្ចឹងខ្ញុំប្រកាសណាចូលរួមសម្ដែងបច្ចៈអំពីចំណុចទី1និងចំណុចទី2តែប៉ុណ្ណេះទៅចុះលើសខ្វះត្រង់ចំណុចណាសូមប្រគល់ម្ចាស់ព្រះអង្គព្រះមហាថេរព្រះអង្គជួយបំពេញបន្ថែមសូមអនុមោទនាសាធុសាធុអនុថេរហើយញាតិញោមបានជ្រាបហ្នឹងញាតិញោមជ្រាបអើជ្រាបមកជួយលោកលោកថាញាតិញោមអនុមោទនាញាតិញោមដាសាធុសាធុសាធុនោះដូចជាអៀនម៉េចអញ្ញោអត់អៀនទេចូលដាក់អាខ្លាំងមើលដាក់មកតំភឹងសាធុហ្នឹងមើលអនុមោទនាឃើញអត់ឃើញព្រោះអត់សាធុហ្នឹងមាត់ក្អូបណាញោមដឹងអត់ញោមដឹងមាត់ក្អូបអត់ចិត្តដឹងហើយក៏ខ្សាប់ម៉ែប្រឡែងអស់អស់មើលដាក់មកតំភឹងមកតំភឹងមើលហើយមាត់វាក្អូបមើលសម័យព្រះមានភិក្ខុមួយអង្គញាតិញោមសំដែងធោះទៅមាត់ក្អូបទៅមកនាងម្នាក់ដែលប្របាទសេនាទីកោសលឲ្យកាឈូក2តងទៅបានកាឈូកទៅហាត់ឲ្យញញឹមតើបានម្ដងទៀតម្ដងទៀតហាត់ទៅយំទៅមកណោប្របាទសេនាទីកោសលសួរហេតុអីបានជានាងហាត់ផ្កាឲ្យញញឹមបែរជាហាត់ផ្កាម្ដងទៀតបែរជាយំថាបបិទ្ធព្រះអង្គហើយដោយសារខ្ញុំព្រះអង្គញញឹមរីករាយដែលព្រះអង្គបានប្រទានដល់ខ្ញុំម្ចាស់ឯខ្ញុំម្ចាស់ហិតទៅនឹងបានជាខ្ញុំម្ចាស់យំដោយសារនឹកឃើញស្វាមីកាលដែលនៅមិនទាន់ទៅបួសគាត់មាត់ក្រអូបដូចកាឈូកនឹងអញ្ចឹងណាញាតិញោមក្រអូបដូចកាឈូកនឹងអញ្ចឹងប្របាទសេនាទីក៏សាលមានជឿអីអត់ជឿទេតាលពេលហើយណែបាននិមន្តវិខុសង្ឃព្រះអង្គឲ្យវិខុសង្ឃនឹងមកសំដែងធោះឲ្យស្ដាប់ទៅវាពរុះណាពរុះឲ្យវាក៏អូបសំដែងនឹងឯងនិយាយទៅក៏អូបបានព្រះអង្គលោកលើកអាថ្មនិយាយសង្ខេបសង្ខេបលើកបុគ្គលិយអធិដ្ឋានបច្ចៈអតីតៈរបស់វិខុនឹងកាលពីមុនទៅសាធុគនឹងអនុមោទនីបនបោះគេបានមាត់ក៏អូបហើយយើងសាធុគមិនសាអត់ទៅទុកធូកហ្នឹងក៏បានសាទានយកទៅក៏អស់ទៅណាស់ញាតិញោមណាសាធុកឲ្យលឺសន្យាគ្នាហើយទៅសាធុកលឺបានទេឲ្យលឺបើមិនអញ្ចឹងញោមតាសាធុកអាត្មាទេចាញាតិញោមហើយស្ដាប់ធម៌ព្រោះទេចាំមើលអាត្មាទេអញ្ចឹងណាញាតិញោមស្ដាប់បានទេលឺនៅច្បាស់នៅបាត់នៅបើបាត់បានអីជាបន្តសាធុជាបន្តណាញាតិញោមណាអញ្ចឹងអត់ដែលអាចារ្យកាបានដឹងថាសោកតាសោកជ័យយ៉ាងជ័យកាស្អីស្អីអញ្ចឹងអត់
មានស្រីសុស្ដីមែនអត់មែនមែនបានឯងយើងបន្តគេហូឯយើងនេះបានស្អីជាបន្តសាធុអានឹងជាចំបន្ទុលរបស់យើងចន្ទុលរបស់យើងណាញាតិញោមណាតើបាញ់មិញលោកបជាអំពីឧបាសកគុណសម្បត្តិឧបាសកគុណសម្បត្តិឧបាសិកាទី1ទី2ទី1គឺរួមសពតុកជាមួយភិក្ខុសង្ឃក្នុងនាមយើងជាឧបាសកឧបាសិការួមសពរួមតុកណាញាតិញោមមែនប្រសងមានទុកទៅឯងអង្គុយដែរញឹមឯងឃើញគ្រូកើតទុកហើយប្រសងចឹងដែរមែនឧបាសកឧបាសិកាកើតទុកយើងឯនេះទេអង្គុយញញឹមអត់ទេគឺរួមសពទុកគ្នារួមសពទុកគ្នាសាមគ្គីគ្នាបានល្អសក្ខាសង្ឃៈសមគ្គីក្រុមពួកសង្ជីមូលមីរួមគ្នាមិនមានបែកបាក់ចរុកគ្នាគ្នានេះហើយគឺជាជំរំក្តីសពណាញាតិញោមអត់មានចរុកគ្នាទេណាដឹងចាក់រុកអត់ចាក់ឈៀលគ្នាហ្នឹងណាបាទចាក់រុកគ្នាចាក់រុកឲ្យរឿងមួយឆេះទៅរឿងមួយរឿងមួយឆេះទៅរឿងមួយបានរឿងប៉ោងឡើងអាលកសែតគេញឹមដាក់បានរឿងមួយទៀតដឹងតែដាច់ឯកសែតខ្ញុំដាក់ទំព័រមុខលោកចេះអាចារ្យអញ្ចេះបំដាច់ព្រៀតឡើងណោះញាតិញោមណោះណោះមិនណោះបើណោះណោះទៅនឹងហើយចឹងទេក៏មានបែកបាក់ចាក់រុកគ្នាគ្នានឹងឯងគឺជាជំរំក្តីសពសពក្រៃលែងញាតិញោមសាមគ្គីគ្នាពេលជុំគ្នាសប្បាយចិត្តអត់មានភ័យខ្លះអស់បបអត់មានភ័យខ្លះអស់នំបញ្ចប់អត់ចុះអត់ទេហ៎ចឹងជុំគ្នាសប្បាយម្ចាស់ទានប្រធានបុណ្យអាត្មាជឿតែចិត្តគាត់ពេលឃើញមនុស្សមកច្រើនស្ដាប់ធម៌ចឹងបាត់ដឹងសប្បាយចិត្តណាសប្បាយទេអ្នកដើមបុណ្យមួយណាទៅបានសบายចិត្តទេសบายមិនមកឆ្លើយមកសบายទេសบายណាហ្នឹងហើយអូបានហើយបាច់ឡើងច្រើនពេកបានហើយហ្នឹងហើយដឹងថាសบายចិត្តហើយណាអត់មានភ័យខ្លាចអស់អត់មានអីទទួលភ្ញៀវទេអត់ទេណាអញ្ចឹងសบายចិត្តញាតិញោមបើសិនជាប៉ុននោះប៉ុនមួយនិមន្តលោកមកទេសមានតែ2អ្នកអង្គុយស្ដាប់ធម៌អាត្មាទេសធម៌ចែងហ៎អាត្មាទេសចែងហ៎និយាយត្រង់មែនអត់ញោមទីតុកមើលអាត្មាមក2អ្នកអង្គុយស្ដាប់ធម៌ទេសចេញហ៎វាទេសវាមិនចេញណាមិនដឹងទេសទៅម៉េចកាលពីទេសដាក់ក្នុងទូរទស្សន៍ថ្ងៃបុណ្យសង្សារជាមួយនឹងអ្នកថតទេសមិនចង់ចេញធម៌ទេញោមអត់មានប្រសាអង្គុយស្ដាប់ធម៌ជាមួយនឹងអ្នកថតទូរទស្សន៍គេហ្នឹងហើយដឹងទេសទៅម៉េចចេះនិយាយនិយាយទៅវាអត់ចេញធម៌ណាញោមដល់វាទម្លាប់ប្រទេសមានមនុស្សអញ្ចឹងឯងប្រទេសអត់មនុស្សប្រទេសអត់ចេញធម៌អញ្ចឹងយ៉ាងណាមិញបុណ្យមានមនុស្សសប្បាយចិត្តជួលលខោនមកអត់មនុស្សមើលអ្នកលេងលខោនសួរក៏គាត់អត់សប្បាយចិត្តដែរពេលលេងលខោនបែនគួយទៅឲ្យលុយហើយបានលេងស្រួលហើយណាមែនអត់ញោមចឹងអត់ញោមហ្នឹងហើយមែនចូលលុយមកទិញបានជួលគេជួលលខោនមក1000 2000ដុល្លារហើយមានតែមនុស្សម្នាក់លខោនពេញចិត្តនឹងលេងចាំមកពេញចិត្តទៅលេងរួយរួយងាលយកលុយលោកទេចឹងអត់ដឹងទេដឹងដាក់ញាតញោមច្រើនចឹងណាស់ណាញាតញោមបានទេចាញ់ធសាមគ្គីគ្នានេះនាំមកនៅសពក្រសាមគ្គីគ្នាមានក៏សាមគ្គីគ្នាកុំប្រកាន់ក្រកុំប្រកាន់មានកុំថាឯងក្រអត់រាប់អានទេរាប់អានតអ្នកមានអត់ល្អទេណាញាតញោមណាមិនល្អទេណាញោមក្នុងគតិលោកភាគ2និយាយចេះញោមមានក្មេងម្នាក់កំព្រាម្ដាយឪពុកតាំងពីក្មេងមិនដឹងដើរទៅនៅឯណាទៅនៅប៉ះជាមួយនឹងនគរមានអាមាត្យម្នាក់យកទៅនៅចិញ្ចឹមទៅទៅចិញ្ចឹមទៅប្រាប់ទៅអាអូនណាអាអូនឯងអាយុប្រមាណហើយ
ថាខ្ញុំអាយុ12ឆ្នាំហើយអ៊ំអើ12ឆ្នាំមកដល់ឯងចេះលាងចានអត់ចេះអ៊ំចេះហើយបើចេះទេជួយបម្រើការក្នុងរាជវាំងខាងលាងចានអ៊ំឲ្យ5ទៅ6កាក់ហើយញាតិញោមមើល5ទៅ6កាក់មិនដឹងប្រមាណទេណាគតិលោកញាតិញោមបាន5 6កាក់ឲ្យបាយហូបមួយឆ្អែតទៀតថ្ងៃមួយពងអង្គុយលាងចានអញ្ចឹងមហាក្សត្រមកសួរទៅមកសប្តាហ៍ថ្ងៃណៃរៀបលាងចានហ្នឹងថាបបិទ្ធព្រះសម្មាទិទេពខ្ញុំម្ចាស់ហ្នឹងលាងចានហើយគេឲ្យប្រមាណមួយថ្ងៃ5ទៅ6កាក់ព្រះអង្គហើយសប្តាហ៍ថ្ងៃមានបាយហូបឆ្អែតអត់ថាអត់អីទេល្មមសំគូសប្តាហ៍ថ្ងៃមានទ្រព្យសម្បត្តិមានកាលវេលាហ្នឹងល្អទេថាខ្ញុំម្ចាស់សប្តាហ៍ថ្ងៃទ្រព្យសម្បត្តិមានដូចដល់ព្រះអង្គហូបចុកក៏ដូចដល់ព្រះអង្គដេកក៏ដូចដល់ព្រះអង្គក្សត្រខឹងណាញោមទេរៀបលាងចានសោះថាឯងមានសម្បត្តិដូចឯងដែរស្ដាច់ដែរដេកក៏ដូចឯងស៊ីក៏ដូចឯងខ្សាត់នឹងខ្ញាល់ទៅដល់ពេលខ្ញាល់សួរម្ដងទៀតណែឆ្លើយម្ដងទៀតប្រាប់យើងស្ដាប់តិចមើលទៅវារឿងយ៉ាងម៉េចណែហ៊ានថាណែដេកដូចយើងស៊ីដូចយើងដែរស្ដាច់គេខឹងគេថាស៊ីលែងសោយហ៎ដែរឮយើងខឹងអត់និយាយធាត់ខឹងហ៎មុនដំបូងម៉ែហូបម៉ែហើយម៉ែនេះដល់ក្ដៅចិត្តអញច្រាស់ហ៎ពេលម៉ែក្ដៅចិត្តណាអាត្មានិយាយតាមពាក្យម៉ែទេកុំថាលោកនិយាយក្រអត់ទេហ្នឹងហើយហ៊ុញព្រោះអញច្រាស់ហ៎អញតឹងទ្រូងណាដែរអញ្ចឹងហ៎អញលេបមួយចេះចេះហ៎និយាយហ៎បែបត្រូវចិត្តណាញឹមហ្នឹងហ៎ហ្នឹងហើយដែរដឹងចេះនិយាយទៅតើណែនទ្រូងណាតឹងទ្រូងខ្សាត់ហ្នឹងអញ្ចឹងហេតុអីបានថាអ្នកឯងស៊ីចុកស្អែកដូចយើងដែរតើបានក្មេងលៀងចាហ្នឹងប្រាប់បបិទ្ធព្រះអង្គដល់ចម្រើនត្រង់ដែលខ្ញុំព្រះអង្គថាខ្ញុំព្រះអង្គកូនអ្នកក្រខ្ញុំព្រះអង្គបំរើការលៀងចានបាន5 6កាក់ខ្ញុំព្រះអង្គបានហូបឆ្អែតដេកឆ្អែតនោះគឺក្នុងមួយពេលដេកបានមួយឆ្អែតដូចគ្នាគឺមួយយប់ដូចមហាក្សត្រព្រះអង្គផ្ទុំមួយយប់ឆ្អែតដូចគ្នាទី1ណែឃើញហ្នឹងញាតិញោមគេឆ្លាតឃើញហ៎ទី2ពេលព្រះអង្គសោយអាហារទៅក្កែះព្រះអង្គដាក់បានប្រមាណមួយឆ្អែតខ្ញុំព្រះអង្គដាក់ទៅវាឆ្អែតដឹងក្កែះខ្ញុំនេះគឺសម្បត្តិស្មើនឹងព្រះអង្គដែរក៏ញ៉ែញោមតែប៉ុណ្ណឹងខ្សាត់រហូតអីនិយាយដាក់មួយម៉ាត់គ្មានបានលេងចុះហូបឆ្អែតដូចអ្នកមានដែរមែនអត់ញោមអ្នកក្រអ្នកក្រហូបឆ្អែតដូចអ្នកមានដែរអត់ឆ្អែតត្រង់ឆ្ងាញ់ឆ្ងាញ់ដឹងឆ្អែតដូចគ្នាចុះអ្នកក្របានសម្រាប់ដែរអត់បានអត់បានចឹងអ្នកមានបានអត់បានចឹងមានឯងក្រហូបដូចគ្នាសម្រាប់ដូចគ្នាណាញាតិញោមណាមិនដោះហ្នឹងហើយញាតិញោមហ្នឹងមិនដូចគ្នាវាមិនស្មើគ្នាវាសម្ាក់គ្នាញាតិញោមមែនឯងអ្នកមានបានដេកតែគ្នាអ្នកក្រអត់បានដេកឯណាអើគេគាត់ថាគេថាខុសពាក្យបន្តិចទៅណែញោមគេមានគេនិយាយសាក់គេងណាញោមណាគេងហើយបើកូនគេហៅឪហាម៉ែគេហៅសម៉ាក់សប៉ានឹងគេអ្នកមានចង់អត់គេហៅចង់អត់តែអ្នកក្រគេហៅទេឥឡូវហ្នឹងណាវាពេញនិយមដែរណាប៉ាម៉ាក់ហ្នឹងញាតិញោមណាក្រាន់តែថារឿងអីក៏ដោយគឺមានដូចគ្នាអ្នកមានក៏មានដៃអ្នកក្រក៏មានដៃអ្នកមានក៏មានមាត់អ្នកក្រក៏មានមាត់អ្នកមានក៏មានជីវិតអ្នកក្រក៏មានជីវិតរឿងអីដែលមិនចេះសាមគ្គីគ្នាណាស់ញាតិញោមរឿងអីមិនចេះស្រឡាញ់គ្នាអ្នកក្រក៏គេខ្លាចស្លាប់អ្នកមានក៏ខ្លាចស្លាប់រឿងអីមិនស្រឡាញ់គ្នាអ្នកបួសក្នុងពុទ្ធសាសនាក៏ចង់ជួយសាសនាក
ព្រះកហិវះដែលគ្រប់គ្រងផ្ទះក៏ចង់ជួយសាសនារឿងអីចេះចាក់រុកគ្នាគ្នានោះញាតិញោមណាណាយាយណាអត់ចេះចាក់រុកគ្នាទេចេះសប្បាយឲ្យព្រះពុទ្ធសាសនារុងរឿងតទៅអើយដោយយើងចេះចាំធម៌អាដោយយើងចេះបរិបត្តិធម៌អាដោយយើងមិនចេះនិយាយដើមគ្នាណាញាតិញោមកុំនិយាយដើមយ៉ាត់មាត់វាអស់ទៅឈប់និយាយដើមគេណាហ្នឹងហើយឲ្យកុំនិយាយដើមលោកលោកនេះណាញាតិញោមជាតក្ខិណាយគិជាភ្លើងគឺព្រះតក្ខិណាយបុគ្គលសម្រាប់ទទួលទានបងសំដែងអញ្ចឹងណាញាតិញោមតក្ខិណាយគិភ្លើងគឺតក្ខិណាយបុគ្គលអ្នកទទួលទានរបស់ញាតិញោមតប៉ាលីអត់បានទេកុំប៉ាប៉ាលីបាបញាតិញោមធ្ងន់ណាស់មិនមែនបាបលេងទេនឹងចំណុចទី1និងទី2ណាញាតិញោមណាស្ដាប់បានអត់មិញនោះឥឡូវចូលដល់ចំណុចទី3ណាច្រើនណាអនុថៃយើងរូបបន្តិចឆាប់បានទៅវត្តវិញហ្នឹងហើយឥឡូវចូលចំណុចទី3ព្រះសម្មាសម្ពុទ្ធសម្ដែងថាធម្មោអធិបតីយ៉ាងឧបាសកឧបាសិកាមានធម៌ជាអធិបតីអធិបតីមានធម៌ជាធំធម៌ជាកំពូលយកធម៌ជាធំណាឧបាសកឧបាសិកាឥឡូវចេះយកធម៌ជាធំទៅចង់បានធម៌ជាធំហ៎ហើយក៏ចង់បានយមជាធំជាងចង់បានធធំជាងអ្ហ៎ហ្នឹងហើយចង់បានធធំជាងប្រាំងប្រណិបត្តិធញាតិញោមធម្មោហវេរកតិធម្មចារីធម្មោសុចិនោសកមោហតិអេសានិសង្សោធម្មេសុចិនេអ្នកតុបតង្កេចតិធម្មចារីអ្នកដែលប្រណិបត្តិធព្រះធរជួយអ្នកប្រណិបត្តិនោះមិនឲ្យធ្លាក់ទៅក្នុងទីអាក្រក់ទេណាញាតិញោមចង់អត់ចង់ឆ្លងធរអត់ចង់បានធរអត់ធរមុខមិនវិញទៅណាដឹងណាញាតិញោមណាងាយព្រះធរនេះត្រង់ដែលចំណុចណាដែលជួយសัตว์មិនឲ្យធ្លាក់ទៅក្នុងទុក្ខតិអបាយភូមិណាចាក់តោសុអបាយយេសុនេះចាក់តោនឹងវា4អបាយនឹងអបាយភូមិទាំង4នោះណាភូមិកន្លែងអត់មានបាយហូបនោះណានៅរួប្រែតទេរាជាអសរកាយនោះហើយគឺជាមុខនៃធម៌មិនឲ្យធ្លាក់ទៅទីហ្នឹងឲ្យមនុស្សបានល្អឲ្យមនុស្សបានដល់រហូតដល់ព្រះនិព្វានស្ដាប់បានទេច្បាស់នៅស្រឡាញ់ធម៌អត់ដល់សត្វអ្នកស្រឡាញ់ណាចឹងដល់គេពេលថ្ងៃសិលទៅវត្តផងណាអ្នកគ្រូផងអនុថែប្រាប់ហើយគ្រូមានឆានបាយដល់ថ្ងៃសិលឯណាកុំដល់ថ្ងៃសិលបានទៅខ្លះសិលអត់ទៅទៀតណាហើយម៉េចប្រងឆានបាយដល់ថ្ងៃសិលថ្ងៃក្រោយពីសិលហ្នឹងអត់ទៅដុំថ្មអីម៉េចអ្នកគ្រូផងណាញាតិញោមចំណុចទី3មិញណាញាតិញោមទី4យថាថាមេអ្នកសង្វិភាគរៈតោវៈហោន្តិអវាសោបាសិកាត្រែកអរក្នុងការបរិច្ចាគទានតាមសម្គាល់ចេះបរិច្ចាគទានត្រែកអរផងកុំកំណាញ់ស្វិតកំណាញ់រិះស្វិតត្បិតចង់មានធ្វើបាបបំពានក្លៀនចង់ល្អប្រព្រឹត្តអាក្រក់ត្បិតខ្លាចក្ររស់ឥតសិលធម៌ចិត្តអប្រីអ្នកក្រធ្វើចោលលួចព្រោះអត់ក្លៀនចោះចោលអ្នកមានលួចព្រោះអ្វីមានពើដោយពោះរស់នំភ័យងាប់ទៅអវជ័យព្រោះតណ្ហាកម្មអ្នកកាត់ក្តីរឿងសត្វលោកមិនស៊ីសំណោកមិនមុសា
កាត់យុត្តិធម៌តាមហេតុការប្រព្រឹត្តយ៉ាងណាឲ្យមកយ៉ាងនោះណាញាតិញោមព្រោះហេបើព្រោះខ្លាចតិចណាកម្មអត់មានរើសមុខណាកុំថាឯងសំលុយមិនខ្ចីធ្វើទៀនទេខ្ញុំទុកតែលុយឲ្យបានច្រើនស្លាប់ទៅសោកយំម្បានកុំឲ្យធ្លាក់នៅរូបឲ្យទៅឋានសួគ៌ដេកចាំមកដល់យូរណាញោមគ្មានបានសោកទេញាតិញោមទៅរឿងកម្មនេះញាតិញោមម៉ែមិនអាចសោកបានទេគ្មានអ្នកណាដាក់បាន5000ដុល្លារទៅបានទេដែលឃើញគេដាក់បានអត់មិនចាំបាច់5000ដុល្លារទេតែ500ដាក់បានផងណាញាតិញោមណាដាក់សាកលន់មើលអ្នកភ្លុកខ្វេះយកអាលីងឡើងគេមិនឲ្យឆេះជាមួយអីបើគេអ្នកភ្លុកដតេមិនដឹងទេបើអាត្មាអនុថែធ្វើអ្នកភ្លុកខ្វេះដល់អស់ហ្នឹងទុកទៅតាមតិច500ឆេះចោលដែរណាញាតិញោមឡងហើយអញ្ចឹងយកអត់បានទេញាតិញោមអញ្ចឹងប្រឹងតិចទៅហើយកុំកំណាញ់រិះស្វិតត្បិតចង់មានធ្វើបាបបំពេញក្លៀនចង់ល្អអីរឿងដែលធ្វើបាបឲ្យចង់ល្អនោះវាគ្មានទេញាតិញោមណាដែលឃើញអ្នកណាធ្វើបាបឲ្យគេថាស្អាតនេះអូននេះស្អាតណាស់ណោដើរជេរគេមួយថ្ងៃ3-4ត្រឡប់មកភូមិហ្នឹងនេះស្អាតអីស្អាតម្ល៉េះណោអូយបានកូនកំមុំឯងចេះជេរអញ្ចឹងដឹងអប៉ុន្មានទេវៃស្អាតអូយស្អាតឯងបើមានកូនកន្លោះចាំតែដឹងយកតែហ្នឹងចឹងអត់មានណាយកទេញាតិញោមកាយពេញភូមិចឹងនោះជឿអីញោមទៀតចឹងក្រមុំគេខឹងទៅហ្នឹងហើយប៉ិនចឹងមែនតាមភាពពិតឥឡូវគេមុនមកតដឹងកូនគេសើបសិនអត់ប្រាប់ឯអាត្មាដែរតដឹងគេគេសើបអត់សើបហើយគេសើបដែរម៉េចកូនអ្នកហ្នឹងម៉េចដែរវៃអូខេហ៎យាយយាយគេនិយាយគ្នាចឹងម៉េចដែរអូនកូនម្នាក់ហ្នឹងម៉េចដែរវៃគេល្អទេហើយចរិតគេស្លូតបូតត្រឹមត្រូវទេអូយមអូនណៃមអូនសូមញាតិញោមពុទ្ធបរិស័ទទាំងអស់រងចាំស្ដាប់ព្រះធម៌ជាបន្តសូមអនុមោទនា